ប្រិមត្តទ្រទាសនិកជនវិទ្យាស្ថាន NIEE រួមជាមួយនឹងសហគ្រិនខ្មែរគឺបានបន្តសហការគ្នានៅក្នុងការលើកកម្ពស់នៅវិស័យសហគ្រិនភាពនៅកម្ពុជារួមគ្នា នៅក្នុងសន្និសីទសារព័ត៌មាននឹងពិធីចុះហត្ថលេខាកាលពីរសៀលថ្ងៃទី7កុម្ភៈអាដាមបណ្ឌិតតាន់កុសលនាយកវិទ្យាស្ថានជាតិសហគ្រិនភាពនិងនវានុវត្តន៍បានមានប្រសាសន៍ថាស្ថាប័នទាំងពីរបានរួមគ្នាបង្កើតឲ្យមានកម្មវិធីពានរង្វាន់សហគ្រិនថ្នាក់ជាតិរយៈពេល3ឆ្នាំកន្លងមកហើយនិងបានបន្តពង្រីកភាពជាដៃគូបន្ថែមលើកម្មវិធីអភិវឌ្ឍសហគ្រាសធុនតូចនិងមធ្យមដល់សហគ្រាសធុនតូចនិងមធ្យមដំណាក់កាលទី1ចំនួន100សហគ្រ
ប្រព័ន្ធអេកូសហគ្រិនភាពនៅកម្ពុជាតាមរយៈការលើកកម្ពស់លើការយល់ដឹងជាសាធារណៈអំពីសហគ្រិនភាពពង្រឹងភាពជាដៃគូរវាងវិស័យសាធារណៈនិងឯកជនពង្រឹងសមត្ថភាព ម្ចាស់សហគ្រាសធនតូចនិងមធ្យមនិងការកសាងបណ្ដាញដើម្បីផ្សារភ្ជាប់និងពង្រឹងប្រព័ន្ធអេកូសហគ្រិនភាពថ្នាក់ខេត្តនិងជាតិនិងជំរុញការចូលរួមពីសំណាក់សហគ្រាសធនតូចនិងមធ្យមលើការអភិវឌ្ឍសមត្ថភាពជំនាញនិងគុណភាពនៃសេវាកម្មនិងផលិតផលដើម្បីពង្រឹងសមត្ថភាពប្រកួតប្រជែងនៅក្នុងតំបន់នៅពេលអនាគត អ្នកខ្លះក៏អត់តន់ស្គាល់សហគ្រិនក៏ធ្លាប់មកចូលប្រកួតអត់ចេះដល់ពេលចូលទៅផ្លៃតែម្ដងផ្លៃអារម្មណ៍ពីការធ្វើសហគ្រិនតើដល់ពេលគាត់មើលគេបាត់បង្ហាញថាអូក៏អត់តន់ចេះផងដល់ពេលអញ្ចឹងវាមានន័យថាដូចកោះរំលើងណាស់ផ្នត់កំណត់នឹងដែលយើងកាលពីមុនយើងមិនបាននិយាយពាក្យសហគ្រិននេះតែឥឡូវគឺយើងចាប់ផ្ដើមនិយាយទាំងអស់បាទខ្ញុំចាំបានថានៅពេលដែលខ្ញុំជាស្ថានខ្ញុំដូរមកជា នៅវិញ្ញាណវត្តដល់ពេលខ្ញុំដូរមកមិនមានអញ្ជើញហ្នឹងមិនមានន័យថាគេធ្វើតាមខ្ញុំទេព្រោះគាត់ថាជាក់ស្ដែងឃើញនៅពេលដែលខ្ញុំដូរឈ្មោះមកសាលានៅវិញ្ញាណវត្តឃើញគេប្រើពាក្យនៅវិញ្ញាណវត្តហ្នឹងទលំទលាតែម្ដងអញ្ចឹងដូចគ្នាហ្នឹងដែរគឺសហគ្រិនគឺកាលពីមុនមិនសូវជាមាននេះគឺមិនសូវជាមានប្រើតែបច្ចុប្បន្នគឺមានតើណាក៏សហគ្រិនតើណាសហគ្រិន តាមអាដាមបណ្ឌិតឈៀងវ៉ាន់មុនិននាយកប្រតិបត្តិសហគ្រិនខ្មែរបានបញ្ជាក់ឲ្យដឹងថាសហគ្រិនខ្មែរមានយុទ្ធសាស្ត្រពង្រីកវិសាលភាពប្រតិបត្តិការទូទាំងប្រទេសតាមរយៈការសហការជាមួយនឹងដៃគូទាំងក្នុងស្រុកនិងក្រៅស្រុកដើម្បីធ្វើការរួមគ្នាទៅលើការអនុវត្តសកម្មភាពនិងការទៀងទាត់ថវិកាមកពីប្រភពស្របច្បាប់ផ្សេងៗដែលជាប្រយោជន៍សម្រាប់សហគ្រិនផ្ទាល់និងប្រព័ន្ធអេកូឡូស៊ីសហគ្រិនភាពនៅកម្ពុជា យើងគិតថានៅពេលដែលគាត់បានជាប់យើងក៏មានសេវាផ្សេងៗផ្ដល់ជូនគាត់នៅពេលដែលគាត់បានចប់នៅក្នុងកម្មវិធីនេះទាំងអ្នកដែលបានជាប់ទាំងអ្នកដែលបានគាត់ថាបានចូលរួមតែមិនបានជាលទ្ធផលអញ្ចឹងយើងមានកម្មវិធីច្រើនដើម្បីជួយគាត់អញ្ចឹងជាកម្មវិធីមួយដែលយើងប្រម៉ូតឲ្យមានការចូលរួមក្នុងវិស័យយើងហៅថាសហគ្រិនភាពហ្នឹងបន្ទាប់មកយើងសង្ឃឹមថាអាជីវកម្មរបស់គាត់ហ្នឹងអាចលូតលាស់ទៅថ្ងៃក្រោយដោយសារយើងមានកម្
tràn, tăng start up phong này. Chỉ tu tới nơi sạc cần máy miền cam thì bài mình tràn, nơi bây giờ dân đăng thà quạt miền mồm non trong khai để chia sạc cần. Mà vì muốn đi cam thì mở những dân trong sắp sai vào thua sạc cần này. Đặc biệt dân đăng đặt quạt trong khai khu để chia sạc cần như miền cam thì nơi không khai ý đăng tràn, anh là quạt đòi khai để tua ra mà đón. Rứa mới còn miền cam thì đã chỉ muốn những đại cứ đôi hàng anh ai ai nó còn chú ý riêng trong cam thì phải đọc đá. អភិវឌ្ឍសហគ្រិនថែមទៀតយោងតាមរបាយការណ៍នៃកម្មវិធីពានរង្វាន់សហគ្រិនថ្នាក់ជាតិរយៈពេល3ឆ្នាំកន្លងមកសហគ្រិនប្រមាណជាង600,000សហគ្រិនបានដាក់ពាក្យចូលរួមយ៉ាងសកម្មនិងគាំទ្រលើគំនិតផ្ដួចផ្ដើមរបស់រាជរដ្ឋាភិបាលកម្ពុជាតាមរយៈវិទ្យាស្ថានជាតិសហគ្រិនភាពនិងនវានុវត្តន៍និងគាំទ្រថវិកាដោយសហគ្រិនខ្មែរ